ពោសូមចម្រើនពរញាតិញោមជនរួមជាតិទាំងក្នុងប្រទេសក្រៅប្រទេសទីនេះកន្លែងនេះគឺគេហៅថាទឹកជ្រោះភ្នំខៀវដែលស្ថិតនៅក្រុងប៉ៃលិនខេត្តប៉ៃលិនហើយថ្ងៃនេះដែរគឺ31ធ្នូ2016ជាថ្ងៃឆ្លងចូលឆ្នាំសកលគ្រិស្តសករាជ2016 2017ណាឈានចូលមកដល់ឆ្នាំថ្មី1មករា2017នៅវេលាថ្ងៃស្អែកនេះដូច្នេះក្នុងឱកាសឆ្នាំថ្មី2017សូមឲ្យឆ្នាំថ្មីមានជោគជ័យសិរីសួស្តីសេចក្តីសុខចម្រើនកើននូវប្រយោជន៍គ្រប់ប្រការដល់សង្គមជាតិសង្គមសាសនាសង្គមគ្រួសារក្នុងប្រទេសកម្ពុជាយើងឲ្យមានសុខសន្តិភាពសិទ្ធិសេរីភាពយុត្តិធម៌សង្គមនិងការគោរពសិទ្ធិមនុស្សបន្តរៀងទៅហើយយើងសង្ឃឹមថាឆ្នាំ2017នឹងមានយុត្តិធម៌ដោះលែងណាអ្នកការពារសិទ្ធិមនុស្សដោះលែងសកម្មជនដីធ្លីដោះលែងអ្នកការពារសិទ្ធិកម្មករពលករក្រីក្រចេញពីពន្ធនាគារទាំងអស់គ្នា
យ៉ាឡាឡាអោយកស្បែកជើងឲ្យផងទៅមិនយូរជើងទីខាងណាមកញោមអូមពេញចឹងទៅនៅគាត់យើងតែលុំនេះអត់ទេមកវិស័យមរៀបមកឆ្លៃលើតាមតារៀងគ្នាអ្នកស៊ីមរៀបដូចគ្នាណាហ្នឹងទីណាទៅបាក់ទៀតអូយកចាំព្រោះវាតឹងនេះគេហៅថាទឹកជ្រោះភ្នំខៀវដែលស្ថិតនៅក្រុងប៉ៃលិនខេត្តប៉ៃលិនចរានពោអូជិតអស់ថ្មអ
ុងកតាមកចឹងមកបាត់ណាបាទទៅថតពីណាឡាំកាមេរ៉ាយកមើលកាមេរ៉ាផងមិនដឹងចាមិនបាយបាយបាយទឹកជ្រោះភ្នំខៀវក្រុងបៃលិនខេត្តបៃលិនត្រឡប់ទៅវិញពួកយើងរួមគ្នាថែរក្សាការពារសម្បត្តិធនធានធម្មជាតិអញដើរទៅលើបន្តិចនៅដើរក្រោយត្រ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 
្យាក់ទីឡៃនេះអ្ហ៎តាទូ